ហេតុសារភាពត្រង់ត្រង់តាក់ទងរឿងមហាជនទូសង្ស័យកំពុងឲ្យចិត្តស្នាយកំឡោះប៉ូលីសសង្ហាសូមណែនាំវ៉ាស៊ីលីនសេរ៉ូមស្បែកភ្លឺថ្លា4ដងនិងមានសុខភាពល្អមានរឿងដ៏គួរឲ្យចាប់អារម្មណ៍ទៀតហើយសម្រាប់តារាស្រីផេតណាផាផាបន្ទាប់ពីពេលថ្មីៗកន្លងទៅនាងត្រូវបានអ្នកលេងបណ្ដាញសង្គមជាច្រើននាំគ្នាលើកទឹកចិត្តនិងជំរុញឲ្យបង្កើតស្នាជាថ្មីជាមួយអ្នកកំឡោះសង្ហាមានទូនាទីជាប៉ូលីសគឺលោកណាញ់ណាផាត់ក្រោយពីនាងស្ពាយឈ្មោះជាស្ត្រីមេម៉ាយមកអស់ជាច្រើនឆ្នាំជាការពិតបន្ទាប់ពីព័ត៌មានបានផ្ទុះឡើងម្ដងគេក៏សង្កល់ឃើញថាមានអ្នកគាំទ្រតារាស្រីរូបនេះច្រើនណាស់ដែលរងចាំចម្លើយសារភាពពីមាត់តារាស្រីផេតថារឿងនោះវាទៅជាយ៉ាងណាហើយហើយមហាជនក៏ចង់ដឹងទៀតដែរថាផេតព្រមបើកបេះដូងយកកំឡុងសង្ហានេះឬអត់ពីព្រោះថាធ្លាប់លេចលឺទំនាក់ទំនងជាមួយអ្នកនេះជាមួយអ្នកនោះច្រើនមកហើយតែនាងតែងបដិសេធរហូតដោយឡែកនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021កន្លងទៅនេះពិតជាធ្វើឲ្យមហាជនរំភើបចិត្តដោយហេតុនាងបានសារភាពត្រង់ត្រង់ក្នុងកម្មវិធីសម្ភាសន៍កំសាន្តមួយដោយនាងនិយាយថាពិតជាកំពុងតែមើលចិត្តគ្នាជាមួយកំឡុងប៉ូលីសសង្ហាណាញ់ណាផាត់ពិតមែនជាមួយនឹងដំណឹងនេះបានធ្វើឲ្យមហាជនមានការសម្ដែងនៅអារម្មណ៍ត្រេកអរព្រោះថានាងបានស្ពាយឈ្មោះជាស្ត្រីមេម៉ាយចិញ្ចឹមកូនស៊ូលំបាកមកម្នាក់ឯងយូរហើយល្មមដល់ពេលដែលត្រូវមានគូនឹងគេព្រោះលោកណាញ់ក៏ជាអ្នកមានមុខមាត់មុខរបរសមរម្យហើយពិតជាស័ក្តិសមនឹងនាងសូមណែនាំវ៉ាស៊ីលីនសេរ៉ូមស្បែកភ្លឺថ្លា4ដងនឹងមានសុខភាពល្អ